គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាគូអន្តរជាតិទី5ដែលជាគូចុងក្រោយទឹកទី1 Round 1ទឹកទី1 Round 1ចាំមើលថាវងណ້ອຍគូនេះកំណាចមកពីផៃលិនគេប៉ះជាមួយក្លាខូនសឹកនេះក៏តែបើនិយាយចំគេធ្លាប់ចាញ់ក្លាខូនសឹកទូសាច់ហើយចាញ់បាទប្រមាណប្រគួតកន្លងទៅមុននោះមិនចឹងហ៎ជួបគ្នាដល់ឆ្នាំថ្មីអូយអាយ៉ាប៉ុន្តែចូលដល់ឆ្នាំថ្មីមិនប្រកាសដែរណាបាទចាំមើលថាបងណយ៉ាងម៉េចហើយលោកឈន់ទួលគោកនោះណាលោកឈន់ទួលគោកលោកឈន់នៅខណ្ឌ40នោះគាត់ថាឲ្យតែបងណយឡើងវាយគឺថាគាត់ពេញចិត្តហ្មងបាទហើយគាត់សុំផ្ដល់កម្លាំងចិត្តថាបងណយបើថាវឹកហាត់ក៏រកគូប្រកួតប៉ះជាមួយបងណយស៊ីបងណយណាបាទឥឡូវបងណយ70គីឡូណាមកមិនណាស់ខ្លាចតែបងណយអត់ហាត់ទេបាទនេះគឺថាលោកឈន់ប្រដំបញ្ញាអញ្ចឹងហ្មងដល់ពេលស្រក់គីឡូទៅមុខឡាក់ក្មេងបាទឡាក់ក្មេងល្អហើយចូលមកកៅឆាយមកគឺថាមិនទុកឱកាសនេះឡាក់ក្មេងក្មេងអើអនុកនុកហ្មងបាទបាទមិនទាន់អីផងលោកឈន់គាត់ថាកំពុងតែទស្សនាវងណ້ອຍហើយបាទឲ្យកំពុងចិត្តវងណ້ອຍលើស្រក់គីឡូបានល្អណាកាត់សក់ style បារាណទៀតណាអាយ៉ាតែថាសាមិនទាន់ដាច់ពីវត្តរបលយោចែកតែធ្វើឲ្យមហោគួរនេះអត្ថាធិប្បាយបាទក្លាខូនសឹកនេះមិនងាយទេខ្ញុំថាមិនងាយហើយហាត់ឡើងស្រក់គីឡូសតតែ67ហើយកាលនោះបាទដល់ពេលវាយក៏ធ្វើបានវាយចាញ់គេគ្រប់បាទឥឡូវឡើងមកគីឡូ70បាក់វងណ້ອຍចាំមើលអួយកែងវងណ້ອຍនេះក្បាច់ពិសេសវងណ້ອຍកន្លែងនេះល្អអត់មែនទេវងណ້ອຍឲ្យតែក្បាច់នឹងសរសើរប៉ុន្តែសំខាន់វាយអត់ត្រូវអួយតែត្រូវទីនេះក្លាខូនសឹកនឹងតែចត់បាយឲ្យឆ្នាំថ្មីនឹងទាត់ជើងស្ដាំរបស់ខូនសឹកអើយទៅម្ដងទៀតមួយទៀតតាមវាយបន្តរបស់ក្លាខូនសឹកបាទជាយាមដាចូលមួយទៀតចូលក្លាខូនសឹកទោះបីជាធ្លាប់ប៉ះពងណ້ອຍឈ្នះពងណ້ອຍក៏មិនហ៊ានរំលោភដែរបាទពួកខ្លាចថ្មអូយពីអាញាកណ្ដាលវិញទេអាចអាញាកណ្ដាលដល់ពងណ້ອຍគេចល្អមែនទេមកក្បាច់គេចនេះបាទនេះមកជើងស្ដាប់ក្លាខូនសឹកលាន់ស្នើពួកមួយដៃឆ្វេងខូនសឹកពងណ້ອຍក៏ដាក់ឆ្វេងសងវិញម្ដាយទៅម្ដាយមកចូលរៀតបាទវងណ້ອຍអាកែកបត់របស់គេនេះថាល្អល្អមែនទែនបងមួយជើងស្ដាំខូនសឹកបាទទឹកទីមួយចិត្តបញ្ចប់ទៅហើយបាទវិនាទីថយក្រោយចូលរៀត4វិនាទីហើយក៏ចប់ទឹកល្មមចាប់ទឹកទី1វងណ້ອຍដែរបាទឲ្យដល់ទឹកទី2ហើយចាំមើលវងណ້ອຍទៅជួបភ្លៀងជាមួយក្លាខូនសឹកបានអត់ថ្ងៃនេះបាទឥឡូវទឹកទី2បន្តទៀតបាទឥឡូវទឹកទី2ហើយវងណ້ອຍប៉ះម្ចាស់ខ្សែក្បាត់ទឹមតបានប្រហែលជា2-3ខែមុននេះបាទខ្សែក្បាត់របស់ទូទួបយ័នទៀតបាទនៅក្នុងកម្មវិធីផ្ដាល់ថ្ងៃអាទិត្យបាត់តាំងពីបានខ្សែក្បាត់មកបាត់មុខក្លាខុនសឹកតែឥឡូវមកវិញហើយថ្ងៃនេះប្រកួតមិត្តភាពជាមួយវងណ້ອຍនិយាយទៅពីរនាក់នេះធ្លាប់ជួបគ្នាច្រើនដងហើយតែវងណ້ອຍចាញ់ក្លាខុនសឹកតឡូនបាទឥឡូវចាំមើលថ្ងៃនេះជែងពីដៃរបស់ក្លាខុនសឹកជួយម្ដាយអត់ចំទេប្រយោលនឹងក្លាគាត់សឹកនេះធ្ងន់ណាស់បាទមកជើងស្ដាំពេញ
បាទក៏សូមជាជូនទៅសំឡាញ់បាទចាន់លីម្ចាស់បាទក្រាស់ឡាន9មុនដើមនៅក្រៅពេលលោកសងមកទៅដល់ដូចបៃនៅមើលបដាល់ទៀតបាទគេថាគ្រប់គ្រងកម្មវិធីបដាល់គុណខ្មែររបស់ទូទួលវិយ័នណាបាទជូនពរសំឡាញ់ចំណាងល្អបាទហើយក៏ផ្លិចបាទមើលឲ្យចប់ណាកាយរបស់វងណយដួលបាត់ទៅហើយវងណយជួយម្ដាយអត់ចំទេពីវងណយកាក់ក្តាប់ដៃវងណយទាត់ដួលហើយវងណយបាទដូចជាដូចដួលច្រើនដងហើយវងណយបាទទៅទៀតហើយឡាគុនសឹកមួយមួយទៅធ្ងន់ណាប្រយ័ត្នប្រយែងវងណយជួយស្ដាំវងណយអើយខ្លាគុនសឹកដួលម្ដងទៀតបាទស្រក់គីឡូបានច្រើនស្ដាំម្ដាយពីវងណយឡាគុនសឹកមួយមួយទាត់ក្រោមឆ្វេងមួយជើងចូចាប់ក្រៀកជាប់ជកងមកខ្លាគុនសឹកជកងខ្លាគុនសឹកអូយជកងទៀតខ្លាគុនសឹកវងណយអត់ចេះជកងបាទអាញាកណ្ដាលបបែក1នាទីចុងក្រោយឆ្វេងម្ដាយល្អណាស់វងណយបាទម្ដាយឆ្វេងឡាគុនសឹកកបងសឡាសឡឹងឆ្វេងម្ដាយខ្ទាស់ជើងដួលទៀតហើយកសបាទអូយ2អូយដួលម្ដងនេះគឺ4មកយ៉ាហើយដួលសឡប់ទៅតែម្ដងឬក៏មិន6 7 បាទអូយ8 9 10បាទសាសាមិនបានរ៉ាសាសាមិនបានណាលោកប៉ាសាមិនបានអូយបាទឆ្នាំថ្មីបានកដោមួយហើយបងកាច់ទៅដួលដប់ស្ទោកតែម្ដងបាទដួលជម្រាបជូនផងណាបងប្អូនអ្នកនៅខេត្តកំពង់ចាមបាទកុំភ្លេចចង់ដឹងអំពីគ្រឿងយន្តកសិកម្មគូបូតាលំអិតទៅកាន់ភ្នាក់ងារចែកចាយគូបូតាហួតស្រឹងឬក៏បើកស្ដាប់ជាមួយខ្ញុំបាទនៅសំឡេងវិទ្យុប្រជាជន FM 90.50 ខេត្តកំពង់ចាមត្បូងឃ្មុំបាទស្ដាប់លឺឲ្យគ្រប់ស្រុកគ្រប់ភូមិចឹងខ្ញុំនឹងអធិប្បាយជូន24ម៉ោងលើ24ម៉ោងពិសេសម៉ោងខ្ញុំគឺពេលព្រឹកពិសេសបដាល់គូបូតានឹងតែឯងអូយអ្នកតកែវឲ្យស្ដាប់បានគឺ 96.30 បង្គោលខៀវកីឡាករខ្លាខុនសឹកឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមវងណយសន្លប់នៅក្នុងទឹកទី2បាទថាឆ្នាំថ្មីឲ្យកដោសន្លប់សន្លប់មែន